ខេនឹងអ្នកនរគ្នាហើយជឿអត់ថាម៉ូតូខ្ញុំរត់បាន170ជាងបាទបាទទីនរគ្នាសូមស្វាគមន៍មកកាន់ Channel KHD បាទគឺខ្ញុំយកម៉ូតូមកតាក់មើលកង់តัวវារត់បានម៉ានអ្នកនរគ្នាគឺកង់តัวនេះបើថាខ្ញុំតាមស្មានលើគឺវាលើសយ៉ាងច្រើនណាវាលើសខុសពីអាយើងដាក់កង់តัว original ណានេះអាកង់តัวយើងយកមកឆ្នៃលេងខ្លួនឯងហើយចំពោះចំនួនការវិលជុំវាអាចជាលើសហើយព្រោះវាប៉ះនឹងកិច្ចគ្នាញឹកជាមួយនឹងដេកឆក់ហើយចាំមើលសាក់តែឲ្យអ្នកនរគ្នាមើលហើយខ្ញុំបើកទៅមកប្រែនហើយទៅឲ្យមកវិញវាទៅដឹងថាមូទៅដឹងថាឡើងក្នុងកង់តัวនឹងអាចចូល100ជាង150 160 150 160គីឡូម៉ែត្រក្នុងមួយម៉ោងប៉ុន្តែចិត្តដែរវាអត់ដល់ហ្នឹងឯណាវាអាចទៅលើសហ្នឹងຕ້ອງជា30គីឡូម៉ែត្រតាមចិត្តដែរវាអត់ដល់ហ្នឹងពេកទេហ្នឹងឯងឥឡូវយើងចូលមើលទាំងអស់គ្នាអូខេនេះកង់តัวនេះបោះលេងអ្នកនរគ្នាជិះមើលខ្ញុំសាក់ជិះមកប្រែនឲ្យអ្នកនរគ្នាមើលហើយមួយប្រដើនេះមក2 3នាក់មកយីមក12ម៉ូតូឯងកន្លែងក្រៅជួក្នុងអត់មកច្រើនម៉ូតូឯងហ្នឹងហើយចាំមើលខ្ញុំតាក់តេះតែនេះផ្លូវយើងស្ងាត់ហើយម្យ៉ាងយើងអត់ទៅយកដល់អនខានគេច្រើនឯងម៉ូតូសាក់ស៊ីម៉ាំងអត់លឺផងបាទស្មងតែស្មងស្ងាត់ទេហើយគាត់ថាយើងសាក់ជីកតេះមើលតាប់ពោទេវារត់បានប៉ុន្មានហ្នឹងហើយហើយយើងជួមើលអស់ទៀតមេថៃគេហៅវត្តឡបបាទវត្តឡបកលាំងសាហាវកងតัวក៏បោកសាហាវចាំមើលដឹងថាបោកអ្នកទាំងអស់គ្នាបានឈ្ងុយតែម្ដងបាទអូខេបើថាខ្មែរគ្នាយើងស្ដាប់បានថាជនជាតិថៃឬជនជាតិផ្សេងមើលខ្ញុំអត់ដឹងដែរអ្នកនរគ្នាអូខេចាំមើលយើងតាក់ទៅមកព្រូGo! គេមូលអស់លីងតែម្ដងគេឥឡូវយើងទៅវិញដាក់តេះគីឡូវាទៅវិញអ្នកនរគ្នាអ្នកនរគ្នាហើយជឿអត់ថាម៉ូតូខ្ញុំរត់បាន170ជាងបាទហ្នឹងហើយអ្នកនរគ្នាជឿអត់ដល់ហ្នឹងគេបើអ្នកនរគ្នាអត់ជឿហ្នឹងហើយខ្ញុំក៏អត់ជឿដែរបាទគឺចប់